គោរពជំរាបសួរប្រិយមិត្តជាទីគោរពនិងសូមស្វាគមន៍មកកាន់កម្មវិធី AVI Voice សប្តាហ៍នេះជួបជាមួយខ្ញុំបាទតុនលីណាសុផារិតជាអ្នកសម្របសម្រួលនៅក្នុងកិច្ចសម្ភាសក្រុមប្រតិបត្តិពាក់ព័ន្ធទៅនឹងកិច្ចប្រជុំកំពូលខូប26និងកលានុវត្តភាពក្នុងការដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុហើយថ្ងៃនេះផងដែរយើងមានវាគ្មិនកិត្តិយសចូលរួមដោយលោកបណ្ឌិតកែវពិសិដ្ឋដែលជាអនុប្រធាននៃវិទ្យាស្ថានចក្ខុវិស័យអាស៊ីឬ AVI បាទសូមគោរពជំរាបសួរលោកបណ្ឌិតសន្និសីទអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុឆ្នាំ2021ឬជាទូទៅគេនិយមហៅថាខូប26ឆ្នាំនេះត្រូវបានប្រព្រឹត្តឡើងនៅទីក្រុង Glasgow ប្រទេស Scotland ដែលចាប់ផ្ដើមពីថ្ងៃទី31ខែតុលារហូតដល់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021ជាបឋមតើលោកបណ្ឌិតអាចជួយរំលឹកបន្តិចបានទេថាតើសន្និសីទអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុឬខូប26នេះជាអ្វីហើយមានគោលការណ៍និងរបៀបវិរៈអ្វីខ្លះហើយតើវេទិកានេះផ្ដល់នូវកលានុវត្តភាពអ្វីខ្លះទៅដល់ពិភពលោកទាំងមូលក្នុងការដោះស្រាយនិងទប់ទល់ការប្រែប្រួលអាកាសធាតុផងដែរអូខេអរគុណច្រើនសម្រាប់សំណួរដែលសំខាន់តាក់ទងជាមួយនឹងគេហៅកូបទី26ហ្នឹងកូបហ្នឹងជាភាសាអង់គ្លេសពេញគេហៅថា Conference of the Party លើកទី26 Conference of the Party ហ្នឹងយើងគិតទៅវិញតាំងពីដើមឆ្នាំដើមទសវត្សរ៍1990មកហ្នឹងគឺគេមានយើងមានកិច្ចព្រមព្រៀងពិភពលោកហ្នឹងតាក់ទងជាមួយនឹងក្របខ័ណ្ឌសិទ្ធិសញ្ញាកិច្ចព្រមព្រៀងអន្តរជាតិស្ដីពីការប្រែប្រួលអាកាសធាតុហ្នឹងតែអញ្ចឹងពេលដែលឆ្នាំទី1ហ្នឹងចាប់ដើមរៀបចំហ្នឹងគេហៅកូប Conference of the Party មានកិច្ចប្រជុំប្រចាំឆ្នាំមកគេនឹងប្រមុខរដ្ឋអញ្ចឹងពីចាប់តាំងពីការបង្កើតកិច្ចព្រមព្រៀងហ្នឹងមកហ្នឹងវារហូតមកដល់ឥឡូវហ្នឹងគឺរយៈពេល26ឆ្នាំហើយអញ្ចឹងជារៀងរាល់ឆ្នាំគឺយើងតែងតែថ្នាក់ដឹកនាំគ្រប់ប្រទេសទាំងអស់ដែលជាប្រទេសហត្ថលេខីនៃសន្ធិសញ្ញាអន្តរជាតិហ្នឹងក៏តែងតែជួបជុំគ្នាដើម្បីបង្ហាញនៅការបញ្ញាចិត្តក្នុងការដោះស្រាយបញ្ហាការប្រែប្រួលអាកាសធាតុអញ្ចឹងខប26ហ្នឹងបដោតលើយើងនិយាយថាកົບ26នេះគឺសំដៅទៅលើការប្រែប្រួលអាកាសធាតុតើក៏ប៉ុន្តែយើងក៏មានកົບអីផ្សេងទៀតដែរតាក់ទងមួយរឿងជីវៈចម្រុះតាក់ទងជាមួយនឹងរឿងការដោះស្រាយបញ្ហាភាពសឹករីករាលនៃដីអញ្ចឹងទៅអញ្ចឹងក៏គេហៅ Conference of the Party ដែរក៏ប៉ុន្តែលើវិធានបទផ្សេងនៃវិស័យបរិស្ថានឬវិស័យផ្សេងទៀតដែលយើងជជែកនៅពេលនេះហ្នឹងបរិបទយើងហ្នឹងគឺយើងនិយាយអំពីការប្រែប្រួលអាកាសធាតុដែលលើកទី26ហើយប្រទេសប្រមុខរដ្ឋទាំងអស់ហ្នឹងគឺទៅជួបជុំគ្នាដើម្បីបង្ហាញពីការបញ្ញាចិត្តក្នុងការដោះស្រាយបញ្ហាការប្រែប្រួលអាកាសធាតុដែលកើតឡើងដោយសារតែការកើនឡើងនៃកម្ដៅលើភពផែនដីហ្នឹងអញ្ចឹងសំណួរសួរថាហេតុអីបានជាកិច្ចប្រជុំនៅ Glasgow នៃប្រទេស Scotland ហ្នឹងសំខាន់តាមពិតបើយើងចាប់ដើមនិយាយហ្នឹងគឺដើម្បីពិនិត្យទៅមើល progress ទៅលើការរីកចម្រើនតទៅនឹងការបញ្ញាចិត្តរបស់ប្រទេសមួយមួយទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសការពេលដែលគេប្រកាសបើកឲ្យមានការបញ្ញាចិត្តចុះហត្ថលេខាហ្នឹងនៅក្នុងឆ្នាំខែធ្នូឆ្នាំ2015ហើយវាចូលជាផ្លូវការនៅខែវិច្ឆិកាឆ្នាំ2016ហើយជាប្រទេសទាំងអស់ហ្នឹងគាត់ចាប់ផ្ដើមចូលរួមធ្វើការបញ្ញាចិត្តដើម្បីធ្វើយ៉ាងណាទប់ស្កាត់ការកើនឡើងដៅនៃភពផែនដីយើងហ្នឹងឲ្យបានត្រឹម2ដឺក្រេនៅបំណាច់នៃសតវត្សហ្នឹងឬល្អបំផុតគឺ1អង្សា 1.5 អង្សាសេតាមចុងសតវត្សយើងហ្នឹងហើយអញ្ចឹងប្រទេសទាំងអស់ត្រូវតែមានការបញ្ញាចិត្តដើម្បីកាត់បន្ថយស្ថានភាពរបស់បានគាត់ត្រូវបញ្ញាចិត្តក្នុងការកាត់បន្ថយការបំភាយស្មានព្រះកញ្ចក់ទៅក្នុងបរិយាកាសបើតាមការចុះផ្សាយសារព័ត៌មានមួយចំនួនបានបង្ហាញថាមេដឹកនាំប្រទេសធំៗដែលរួមមានរុស្ស៊ីចិននិងប្រេស៊ីលជាដើមបានប្រកាសនៅអវត្តមានរបស់ខ្លួនក្នុងការចូលរួមសន្និសីទអង្គការសហប្រជាជាតិមួយនេះតើមានមូលហេតុចម្បងអ្វីខ្លះដែលធ្វើឲ្យប្រទេសទាំងនោះសម្រេចមិនចូលរួមនៅកិច្ចប្រជុំ
អង្គការសហប្រជាជាតិមួយនេះលោកបណ្ឌិតអូខេបាទអញ្ចឹងអរគុណម្ដងទៀតសម្រាប់សំណួរហ្នឹងជាសំណួរដែលសំខាន់យើងឃើញមានការចុះផ្សាយថាប្រទេសធំៗដូចជាប្រទេសរុស្ស៊ីប្រទេសចិនប្រទេសប្រេស៊ីលហ្នឹងក៏បានចូលរួមនៅក្នុងកិច្ចប្រជុំកំពូលទីគេហៅក៏មានការលើកឡើងអំពីក្តីព្រួយបារម្ភថាប្រទេសធំៗទាំងអស់ហ្នឹងក៏នៅតែប្រាជ្ញាចិត្តក្នុងការដោះស្រាយបញ្ហាហ្នឹងឬមួយក៏អត់ឬមួយក៏មានការផ្លាស់ប្ដូរគោលជំហររបៀបមួយក៏ប៉ុន្តែតាមរយៈយើងពិនិត្យមើលទៅលើសេចក្តីថ្លែងការណ៍របស់ពួកគាត់ហ្នឹងគឺប្រទេសដូចប្រទេសចិនហ្នឹងសេចក្តីថ្លែងការណ៍របស់គាត់នៅតែមានការប្រាជ្ញាចិត្តខ្ពស់ក្នុងការចូលរួមចំណាយជាមួយពិភពលោកហ្នឹងក្នុងការដោះស្រាយនៅបញ្ហាការប្រែប្រួលអាកាសធាតុគាត់មានការបញ្ជាក់អំពីការផ្លាស់ប្ដូរក្នុងសង្គមមួយដែលមានការបំភាយកាបូនទាបការរស់នៅក្នុងសង្គមដែលមានភាពបៃតងហើយការអភិរក្សជីវៈចម្រុះអីហ្នឹងគឺនៅតែជាអត្ថភាពមួយរបស់ប្រទេសចិនក្នុងការឆ្លើយតបការចូលរួមចំណែកនៅក្នុងពិភពលោកហើយជាលទ្ធផលនៃកិច្ចប្រជុំនឹងទៀតដែរសហរដ្ឋអាមេរិកជាមួយនឹងប្រទេសចិនថានឹងព្យាយាមធ្វើការយ៉ាងណាដើម្បីដោះស្រាយបញ្ហាការកើនឡើងនៃកម្ដៅហ្នឹងត្រឹម 1.5 អង្សាសេនៅទៅឆ្នាំ2030ហ្នឹងចា៎ហ្នឹងជាការបញ្ញាចិត្តមួយដែលមានលើកគួរឲ្យភ្ញាក់ផ្អើលដែររវាងសម្រាប់សមាជិកទាំងអស់ឬក្នុងសັດនៅក្នុងមហាសន្និបាតហ្នឹងតែម្ដងដោយសារពេលក្នុងកិច្ចប្រជុំហ្នឹងគឺមានការរិះគន់របស់ប្រទេសសហរដ្ឋអាមេរិកក៏បានរិះគន់ពីវត្តមានរបស់ប្រទេសចិនក៏ប៉ុន្តែតាមរយៈកិច្ចចរចារបស់ពួកគាត់គឺគាត់នៅតែបន្តដោយសារនិយាយមែនទេប្រទេសចិននិងប្រទេសរុស្ស៊ីហ្នឹងដើរតួនាទីធំមែនទេប្រទេសចិនប្រទេសរុស្ស៊ីប្រទេសអាមេរិកហ្នឹងគឺតែប្រទេសធំធំដែលដើរតួនាទីក្នុងការបំភាយស្មានតែកញ្ចក់ទៅក្នុងបរិយាកាសហ្នឹងអញ្ចឹងការបញ្ញាចិត្តការចូលរួមចំណាយរបស់ពួកគាត់ពិតជាសំខាន់ខ្លាំងណាស់សម្រាប់ការដោះស្រាយការទប់ស្កាត់និងការកើនឡើងនៃកម្ដៅភពនៃភពផែនដីយើងបាទយើងឃើញថាកិច្ចប្រជុំកម្ពុជាខប26នេះត្រូវបានគេចាត់ទុកថាជាឱកាសចុងក្រោយដើម្បីធ្វើឲ្យកិច្ចប្រំព្រៀងទីក្រុងប៉ារីសឆ្នាំ2015ដំណើរការបានដោយពេញលេញដែលកិច្ចប្រំព្រៀងនេះមានគោលដៅក្នុងការកំណត់ការកើនឡើងផែនដីជាមធ្យមឲ្យនៅក្រោម2អង្សាសេឬល្អបំផុតត្រឹម 1.5 អង្សាសេក៏ដូចជាអព្យាក្រឹតកាបូននៅឆ្នាំ2050ផងដែរពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរតើកិច្ចប្រជុំកម្ពុជាខប26នេះបញ្ចប់ទៅដោយទទួលបាននូវលទ្ធផលបែបណាខ្លះដែរលោកមនុស្សបើយើងពិនិត្យមើលលទ្ធផលនៃកិច្ចព្រមព្រៀងហ្នឹងគឺមានចំណុចជាវិជ្ជមានក៏ប៉ុន្តែក៏មានចំណុចដែលមិនបាននៅការសម្រេចដោយការរំពឹងទុកផងដែរហើយយើងនៅពេលយើងនិយាយថាកົບទី16ហ្នឹងជាឱកាសចុងក្រោយពេលខ្លះយើងជជែកនៅក្នុងមែនទែនទៅហាក់បីជាគេចង់បង្ហាញពីអារម្មណ៍នៃខែ urgency ហ្នឹងវាថាត្រូវការការដោះស្រាយបញ្ហាហ្នឹងឲ្យបានឆាប់មែនទែនតាមអាចធ្វើទៅបានព្រោះអីបើយើងពិនិត្យមើលលើការបំភាយឧស្ម័នផ្ទះកញ្ចក់រាល់ថ្ងៃហ្នឹងតាមកម្រិតនៃការបំភាយហ្នឹងបើយើងនៅតែបន្តនៅបរិមាណដូចរាល់ថ្ងៃហ្នឹងអាហ្វីតនភាព 1.5 ហ្នឹងតាមការព្យាបករណ៍របស់វិទ្យាស្ថានថាមពលហ្នឹងអន្តរជាតិហ្នឹងគឺគាត់ថាត្រឹមតែ2030ហ្នឹងអាហ្វីតនភាពហ្នឹងឡើងផុត 1.5 អត់ហើយអញ្ចឹងយើងមិនបាច់ដល់ទំពឹងដល់ឆ្នាំ2100ដែលនៅចុងសតវត្សហ្នឹងទេអញ្ចឹងបានជាមានការសង្ខោនថាប្រឹងប្រែងទប់ស្កាត់ឲ្យបានច្រើនមែនទែនតាមអាចធ្វើទៅបានហ្នឹងអញ្ចឹងកົບទី16ថាជាឱកាសចុងក្រោយក៏ប៉ុន្តែឥឡូវវាអត់បានទៅដល់នោះនៅមានកົບទី26អត់តបានដល់ហ្នឹងអញ្ចឹងនៅមានកົບទី27 28តែយូរឯចរចាគ្នាហើយយើងមានការឃើញការបញ្ញាចិត្តខ្លាំងកត់តងមួយការទប់ស្កាត់ការបំភាយពីការសឹករិចរិលនៃព្រៃឈើនៃការបាត់បង់ព្រៃឈើហ្នឹងត្រឹមឆ្នាំ2030បាទមានការបញ្ញាចិត្តខ្លាំងហើយកម្ពុជាយើងក៏មានការចូលរួមចំណែកដែរដែលយើងឃើញមានព័ត៌មានថាកម្ពុជាយើងអាចបានចូលរួមក្នុងការបញ្ញាចិត្តក៏ប៉ុន្តែយើងបើយើងពិនិត្យមើលលើសេចក្តីថ្លែងការណ៍របស់ក្រសួងបរិស្ថានគឺច្បាស់ថាប្រទេសកម្ពុជាយើងនឹងព្យាយាមកាត់បន្ថយត្រឹមឆ្នាំ2030ហ្នឹងយើងនឹងកាត់ធ្វើការកាត់បន្ថយបានត្រឹម
40% ហើយ2040ហ្នឹងគឺយើងកាត់បន្ថយលែងមានការបំភាយពីវិស័យប្រៃឈើតែម្ដងក៏ប៉ុន្តែយើងមើលលទ្ធផលជារួមវិញនៅក្នុង submit នៅមហាសន្និបាតនឹងទៀតសោតបើយើងមើលទៅលើវិស័យទៅលើការប្រើប្រាស់ខ្ជូងថ្មពីមុន submit នឹងមានការបញ្ញាចិត្តខ្លាំងក្នុងការកាត់បន្ថយការប្រើប្រាស់ជូងថ្មឬក៏ការផលិតថាមពលផ្អែកលើជូ fossil ក៏ប៉ុន្តែនៅពេលកិច្ចប្រជុំនឹងហាក់បីជាយើងមានការផ្លាស់ប្ដូរនៅធូនគឺថាទម្ងន់នៃពាក្យសម្ដីនឹងហាក់បីជារៀងផ្លាស់ប្ដូរបន្តិចព្រោះថាអាការបដូរពីការប្រើប្រាស់ពួកជូងថ្មនឹងទៅរកថាមពលស្អាតតែម្ដងនឹងគឺប្រទេសខ្លះក៏ត្រូវបាត់បង់សេដ្ឋកិច្ចហើយប្រទេសខ្លះទៀតធ្វើការបត់បែនអត់ទាន់ទេឧទាហរណ៍ដូចយើងមានករណីដូចប្រទេសចិនហ្នឹងគាត់ព្យាយាមងាកទៅរកការប្រើប្រាស់ថាមពលស្អាតហើយក៏ប៉ុន្តែមានជួបបញ្ហានៃ blackout ដាច់ភ្លើងដាច់អីនៅពេលថ្មីថ្មីនឹងទៀតសោតក៏ប៉ុន្តែនៅក្នុងបើយើងពិនិត្យមើលទៅលើការបញ្ញាចិត្តរបស់ប្រទេសចិនហ្នឹងយើងគាត់នៅតែធ្វើការតបញ្ញាចិត្តរីឯកម្ពុជាយើងដូចគ្នាយើងក៏បានមានការបញ្ញាចិត្តដែរតកតងជាមួយយើង launch នៅបើកប្រើប្រាស់ជាផ្លូវការនៅរោងចក្ររដ្ឋាភិបាលដោយប្រើប្រាស់ពន្លឺព្រះអាទិត្យហ្នឹងដែលមានទំហំ400មេហ្គាវ៉ាត់ដែលស្មើនឹង 20% នៃការផលិតអគ្គិសនីរបស់យើងវាធំវាធំដែរហើយកម្ពុជាយើងក៏ចូលរួមថាក៏ឈប់មានការនេះសាងសង់ទំនប់វារីអគ្គិសនីលើដងទន្លេមេគង្គផងដែរហើយក៏យើងព្យាយាមនឹងចូលរួមយ៉ាងសកម្មទូបីជាប្រទេសកម្ពុជាយើងជាប្រទេសមួយដែលជាជនរងគ្រោះហើយការចូលរួមចំណែកក្នុងការកាត់បន្ថយស្មានតែកញ្ចក់ហ្នឹងគឺតាមស្មារតីនៃការស្ម័គ្រចិត្តក៏ដោយលោកបណ្ឌិតនៅពេលកិច្ចប្រជុំកម្ពុជានេះបញ្ចប់ទៅយើងសង្កេតឃើញថាមានប្រទេសមហាអំណាចមួយចំនួនដូចជាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសរួមទាំងតួអង្គមិនមែនរដ្ឋមួយចំនួនបានធ្វើការសន្យានិងបដិញ្ញាចិត្តក្នុងការផ្ដល់នូវជំនួយហិរញ្ញប្បទានជាច្រើនទៅដល់ប្រទេសកំពុងអភិវឌ្ឍឬប្រទេសក្រីក្រដែលរងគ្រោះពីការប្រែប្រួលអាកាសធាតុតើការផ្ដល់ជំនួយទៅដល់ប្រទេសទាំងនោះដើម្បីស្ដារនិងទប់ទល់ការប្រែប្រួលអាកាសធាតុអាចអនុវត្តទៅនៅក្នុងទម្រង់និងលក្ខខណ្ឌបែបណាដែរលោកមនិតបាទអរគុណច្រើនតើតើជាមួយនឹងហេរ៉ាញ់ប្រទៀនគ្រប់គ្រងការកាត់បន្ថយស្មានផ្ទះកញ្ចក់ហ្នឹងមិនតែកាត់បន្ថយការបន្សំទៅលើតកតងនឹងការប្រែប្រួលអាកាសធាតុហ្នឹងវាមានទម្រង់ច្រើនយើងមាន Climate Green Fund មូលនិធិបៃតងហ្នឹងគេតាមរយៈការបង្កើតនៅមូលនិធិផ្សេងផ្សេងក្នុងការជួយហើយពីមុនមកហ្នឹងគឺយើងមានជំនួយច្រើនតកតងជាមួយការជួយដល់ប្រទេសនានាដើម្បីធ្វើការកាត់បន្ថយនៅស្មានផ្ទះកញ្ចក់ក៏ប៉ុន្តែឥឡូវហ្នឹងគឺយើងឃើញសង្កេតឃើញមានការលើកទឹកចិត្តឲ្យមានការជំរុញក្នុងការជួយដល់ប្រទេសដែលរងគ្រោះដូចថាកម្ពុជាយើងអញ្ចឹងយើងមិនមែនជាអ្នកបំភាយស្មានតែកញ្ចក់ដែលមានបរិមាណច្រើនឬក៏អ្នកដែលបង្កបញ្ហាទៅដល់ការកើនឡើងនៃកម្ដៅគប់ផែនដីឯងក៏ប៉ុន្តែយើងជាជនរងគ្រោះហើយមានប្រទេសផ្សេងផ្សេងទៀតជាប្រទេសដូចប្រទេសនៅអាស៊ីអាគ្នេយ៍ដែលគាត់មានសមត្ថភាពក្នុងការបន្សំតិចគាត់រៀងប្រឈមជាមួយនឹងអាការជាមួយនឹងផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុដូចយើងតាមដងឆ្នេរវែងឬគាត់ពឹងផ្អែកលើវិស័យកសិកម្មភាពរាំងស្ងួតឬមួយក៏ទឹកចំនួនមកនឹងវាផលប៉ះពាល់ខ្លាំងមែនទែនអញ្ចឹងមាននិន្នាការមួយគឺជំរុញឲ្យពួកគាត់ដែលប្រទេសអភិវឌ្ឍនឹងចូលរួមចំណែកក្នុងការផ្ដល់មូលនិធិជួយដល់ប្រទេសទាំងអស់ដែលទទួលរងផលប៉ះពាល់នឹងគេហៅ loss and damage មានថាបាត់បង់ហើយនឹងខូចខាតទាំងអស់នឹងគឺប្រទេសអភិវឌ្ឍនឹងត្រូវចូលរួមចំណែកក្នុងការជួយបានច្រើនជាងមុនហើយឆ្នាំរាល់ឆ្នាំកន្លងមកនឹងប្រទេសអភិវឌ្ឍនឹងក៏តែងតែសន្យាច្រើនក៏ប៉ុន្តែអាការគោរពពាក្យសន្យារបស់គាត់នឹងអត់បានដូចអាការសន្យាទេអញ្ចឹងបើគេជំរុញដដែលថាត្រូវតែអ្វីដែលគាត់ធ្វើការបដិញ្ញាចិត្តការសន្យានឹងគួរតែគោរពឲ្យបាននៅការសន្យានឹងនៅក្នុងអាកិច្ចរបស់ទីក្រុងប៉ារីសជាតិសោតក៏ដូចគេមានការបញ្ជាក់នៅក្នុងកិច្ចប្រជុំនោះដែរគឺក៏ចាប់ដើមគិតព្យាយាម track រឿងហិរញ្ញវត្ថុនឹងផងដែរ
ហេរ៉ាញ់វត្ថុហ្នឹងតើចូលរួមជំនួយរបៀបម៉េចជួយតែផ្ទាល់ឬមួយក៏ជួយតាមអាចជាលក្ខណៈការផ្ទីបច្ចេកវិទ្យាផ្ទីបច្ចេកវិទ្យាហ្នឹងគឺមានថាជួយក្នុងការកាត់បន្ថយស្មានតែកញ្ចក់ដូចជាយើងប្រើលើសូឡាតាមផ្លូវតាមអីឬក៏ប្រើប្រាស់នៅបច្ចេកវិទ្យាការចាប់ស្រូបយកនៅការបំភាយស្មានហ្នឹងអាហ្នឹងសុទ្ធតែបច្ចេកវិទ្យាដែលអាចជួយបានហើយមួយទៀតក៏អាចជួយជាបច្ចេកវិទ្យាសម្រាប់ប្រទេសហ្នឹងក្នុងការបន្សាំមានថាពេលផលប៉ះពាល់កើតឡើងហ្នឹងតើគាត់ទៅទប់របៀបម៉េចដើម្បីកុំឲ្យមានផលប៉ះពាល់ហ្នឹងវាខ្លាំងពេកហើយយើងក៏មានចាប់ផ្ដើមមានគំនិតដូចផ្ដើមមួយទៀតក្នុងការពិនិត្យមើលទៅលើការរីកចម្រើននៃការអនុវត្តការបញ្ញាចិត្តរបស់ខ្លួនហ្នឹងព្រោះអីឥឡូវយើងចាប់ផ្ដើមនិយាយអំពីការរៀបចំយុទ្ធសាស្ត្ររយៈពេលវែងដើម្បីកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ហ្នឹងត្រឹមឆ្នាំឬហៅថាកាបូន neutrality អ្នកខ្លះក៏ហៅ decarbonization ហ្នឹងមានថាយើងធ្វើម៉េចឲ្យការបំភាយឧស្ម័នទៅបរិយាកាសហើយការស្រូបមកវិញស្មើគ្នាហើយវិស័យថាមពលជាវិស័យមួយធំលើពិភពលោកហើយកម្ពុជាយើងវិញវិស័យថាមពលជាវិស័យទី2ដែលបំភាយឧស្ម័នទៅច្រើនហើយចាការកាត់បន្ថយវិស័យថាមពលដល់តួនាទីសំខាន់មែនទែនការកាត់បន្ថយរបៀបម៉េចមានវិធីសាស្ត្រច្រើនអាចចេញពីការបងវាយអាហ្នឹងបងវាយពីការប្រើប្រាស់ថាមពលហ្នឹងតាមប្រើប្រាស់ fossil ទៅថាមពលស្អាតអីចឹងណាអញ្ចឹងអាការជួយហ្នឹងអាចជួយក្នុងការផ្លាស់ប្ដូរអាការប្រើប្រាស់នៅបច្ចេកវិទ្យាផ្សេងៗហ្នឹងឲ្យកាត់បន្ថយបានហើយយន្តការហ្នឹងគឺយើងព្យាយាមមើលអញ្ចឹងថាតើប្រទេសមួយមួយគេហៅ enhance transparency framework ហ្នឹងមានលក្ខខណ្ឌក្នុងការពិនិត្យមើលថាតើប្រទេសមួយមួយហ្នឹងគាត់ធ្វើសម្រេចបានការបញ្ញាចិត្តបានប៉ុណ្ណាហើយប្រទេសយើងមានការបញ្ញាចិត្តសម្រាប់ការកាត់បន្ថយរយៈពេលយូរវែងហ្នឹងឲ្យទៅកម្រិតសូន្យដូចគ្នាហើយប្រទេសនៅក្នុងតំបន់គាត់ចាប់ផ្ដើមមានការបញ្ញាចិត្តនៅអាស៊ីគ្នាហ្នឹងមាននៅខ្លះប្រទេសខ្លះគាត់បញ្ញាចិត្តត្រឹមសូន្យត្រឹមឆ្នាំ2050ប្រទេសខ្លះត្រឹម2060ហើយប្រទេសចិនខ្លួនឯងប្រទេសអាមេរិកនៅ EU ខាងជប៉ុនខាងកូរ៉េសុទ្ធតែមានការបញ្ញាចិត្តគាត់ថាតើដល់ពេលហ្នឹងគាត់ធ្វើដំណើររបស់គាត់ទៅផ្លាស់ទីតាមរបៀបមិនតាមទិសណាទៅដើម្បីសម្រេចបានតែបើយើងនិយាយជារួមពួកគាត់ជាប្រទេសហាត់លេខីហ្នឹងគឺគាត់នៅតែបន្តបញ្ញាចិត្តហើយអា Paris Agreement ដែលយើងនិយាយអានេះខ្ញុំលើកជាទូទៅវិញជារួមសម្រាប់ទស្សនវិជ្ជាទូទៅនៃរឿងប្រែប្រួលអាកាសធាតុហ្នឹងវិញអញ្ចឹងពីមុនយើងមានអា Green យើងមាន Kyoto Protocol វគ្គទី1 Kyoto Protocol វគ្គទី2ដែលវាមានការរីកចម្រើនក៏ប៉ុន្តែมันសម្រេចបានច្រើននេះអត់អាចប្រឈប់នឹងការសង្គ្រោះប្រភពលោកនៃកម្មការកណ្ដាលនៃកម្ដៅដែលចេញមកពីការអភិវឌ្ឍស្មានត្រះចក់ក្នុងបាននេះអញ្ចឹងបានយើងមាន Paris Agreement ដែលធ្វើឡើងហ្នឹងដើម្បីជំរុញបន្ថែមឲ្យប្រទេសដែលជាសមាជិកហ្នឹងធ្វើការបញ្ញាចិត្តខ្លាំងជាងមុនហើយបន្ទុកពីមុនហ្នឹងគឺបន្ទុកខ្លាំងទៅលើប្រទេសកំពុងប្រទេសអភិវឌ្ឍឥឡូវហ្នឹងប្រទេសអភិវឌ្ឍហើយប្រទេសកំពុងអភិវឌ្ឍក៏ធ្វើការរួមគ្នាបើទោះបីជាប្រទេសអភិវឌ្ឍហ្នឹងត្រូវមានការទទួលខុសត្រូវច្រើនជាងប្រទេសកំពុងអភិវឌ្ឍបាទអាហ្នឹងជាខ្លឹមសារដែលខ្ញុំចង់រំលឹកតកតូនជាមួយនឹងកិច្ចប្រជុំនៅ Glasgow នៅដែលតាំងតៃប្រជុំនៅពេលថ្មីថ្មីនេះបាទអរគុណលោកមនិតប្រិយមិត្តជាទីគោរពកម្មវិធីរបស់យើងនៅថ្ងៃនេះបានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណសាជាថ្មីដល់លោកមនិតកែវពិសិដ្ឋដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងកិច្ចសម្ភាសរបស់យើងនៅថ្ងៃនេះបាទសូមអរគុណនិងសូមគោរពលាជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយ